ជួបពុកម៉ែបងប្អូនលោកតាលោកយាយចាថ្ងៃនេះគឺសុខសប្បាយទេចាថ្ងៃនេះជាថ្ងៃថ្មីជាថ្ងៃមួយថ្ងៃ3ឯងបងប្អូនចាគឺថ្ងៃនេះគឺអ្នកខ្ញុំមានមុខហូបអីទេគឺអ្នកខ្ញុំណែនាំអំពីគឺឆាសត្វបើបងប្អូនជាមួយសាច់ជ្រូកឥឡូវអ្នកខ្ញុំដាក់ខ្លាញ់ដាក់មើលទៅបងប្អូនគឺអ្នកខ្ញុំកាត់វីដេអូខ្លីៗដើម្បីឲ្យបងប្អូនងាយចាដើម្បីរួមចាំចាចាដាក់ដំណើមឲ្យឥឡូវដាក់ស្ករចាកុំឲ្យបាច់ក្រោយចាដាក់សាច់ជ្រូកចូលតើបងប្អូនវាចេញមកតែបានដាក់ទឹកពីទេចេញមកទឹកចឹងចាអញ្ចឹងទឹករៀបឆ្អិនហើយខ្ញុំដាក់ប្រេងខ្យងថែមទៅបងប្អូនដើម្បីបង្កើនរសជាតិវាឲ្យវាកាន់តែឆ្ងាញ់
ីការជីបងសួយបងប្អូនដាក់ដើម្បីលម្អហើយវាមានក្លិនឈ្ងុយជីបងសួយផ្កាវាបងប្អូនចុះខ្ញុំម្នាក់គេយកដាក់ស្លឹកទេចាចាំឆាសិតច្បើជាមួយសាច់ជ្រូកថ្ងៃនេះគឺបានឆ្អិនរួចរាល់ហើយចាអញ្ចឹងអរគុណបងប្អូនទាំងតាលោកយាយដែលបានតាមដានទស្សនាខ្សែវីដេអូរបស់នេះខ្ញុំតាំងពីដើមរហូតដល់ចប់សូមបងប្អូនជួយ Like ជួយ Subscribe ឲ្យវីដេអូរបស់នេះខ្ញុំផងចាអញ្ចឹងសូមឲ្យបងប្អូនសុខសบายទាំងអស់គ្នាចាអរគុណជំរាបលា